់គ្នាសួស្តីបងប្អូនយើងរៀនច្រើនបន្តិចតោះមេរៀនទី12គុណមានគុណយ៉ាងម៉េចទៅគឺអីទៅវិញណាគាត់មានគុណដែរតែម្ដាយឪពុកគាត់មានគុណធំជាងគេច្រើនជាងគេមិនអាចកាត់ថ្លៃបើមិនអាចកាត់ថ្លៃហាប់ហោវាធំប៉ុណ្ណេះគេគាត់តែប្រៀបគាត់តែប្រៀបថាធំភ្នំមែនណាតែមិនលើភ្នំទៅទៀតគាត់តែប្រៀបចឹងទេអញ្ចឹងយើងនឹងដើរបន្តទៅទៀតដល់គុណម្ដាយឪពុកអំណែនចឹងមុននឹងលោកគ្រូមកកូនជ្រៀងលោកគ្រូមិនមែនចេះជ្រៀងអីទេសំឡេងលោកគ្រូអត់ទៅរួចទេគេតែលោកគ្រូបើរៀនកូនលោកគ្រូនាំមុនជ្រៀងទៅណាមិនព្រោះកុំខាយគ្រូទេថាខាងគាត់មកគ្រូលើព្រោះអត់ទៅចេះជ្រៀងទេមិនដែរជ្រៀងក្រៅគេគេបានបាត់ទេយើងគិតទៅអត់ទៅរួចសំឡេងយើងបាទបាទស្រ័យតាងទៅណាវាទី1វាទី2វាទី3ខ្ញុំមានពុកម៉ែញ៉ាមានគុណពុនចិញ្ចឹមគ្រួសារលោកអាចពុនចិញ្ចឹមគ្រួសារលោកអានទៅណាបងជាចាំក្រោយពាក្យណាបបាក់អានបាក់កົບសួរលោកគ្រូណាយើងនឹងពាក្យតាមរយទៀតម៉ែទេប្រាក់ចំអិនអាហារពេលយើងគិតអានមកយើងជ្រៀនទៅវាហៀងទៅស្រួលទៅមានដាច់ហើយហ្នឹងគេហើយពុកធ្វើការជួចំការស្រែពុកធ្វើការជួចំការស្រែពួកគាត់ទៅគួរបន្តបន្តទៅតែពេលយើងពេលជ្រៀនយើងអត់ស្រែងទេជ្រៀនយើងជ្រៀនតែខាងនេះមកចឹងហ៎ចាទៅយើងអត់និយាយទេមែនហើយជួចំការស្រែមែនហើយជួចំការស្រែគេថាគ្រូលេខក្តារគៀនអត់សិនត្រូវអញ្ចឹងលោកគ្រូអត់សូមអធិស្ឋានផងតែនិយាយវាទៅតាមខាងគៀនសុខយើងអត់សេះវាមិនចឹងហ៎យើងអាចដាក់ពីលើបានមិនចឹងហ៎យើងអាចជួពីលើបើខ្វះតោះណាប់ទៅទី2ពុកម៉ែខ្ញុំខិតខំធ្វើការខ្ញុំស្រឡាញ់គោរពលោកណាស់ខ្ញុំ
កែទ្រង់អត់គួរលោកចាស់លោកកែទ្រង់អត់ចាំខ្លួនឯងឲ្យឮតើបើខ្លួនឯងឮខ្លួនឯងដឹងឲ្យចាំព្រោះមនុស្សយើងក៏អត់ឮផងមិនដឹងនោះគាត់ដល់ចឹងអានខ្ញុំឲ្យឮឮខ្លួនឯងចាំខ្លួនឯងមិនព្រមអត់ទេអត់គុណធំទេជាងដែរក៏មិនវាពាក្យណាមជុំដាក់កូនណាច្បាស់ហេកើអ៊ូគូណោគូអត់ថាឃើញណាគុណធំទេពីតែតាមគុណណាតួតាមុតក៏ព្រៀបកំបានតួតាមុតក៏ព្រៀបកំបានមែនហើយក៏ព្រៀបកំបានអានសិនគុំអាចជិះអានសិនអានខ្លួនឯងអានលើញោមមេកោអានមេកោញោមមេកោចាំគួរសាអានទៅណាចាំអានណាបើគួរចាំគួរចាំចាំមេហើយញោមតាខ្វាយអានទៅណាបាទទី2គុំ
ăn chân thì sạch cho mọi người. Chúng ta ăn hả? Sạch.
មើលអង្គពុទ្ធនឹងទៅយឺរអានថាសាមុតបាទសាមុតតារើយរៀងចើរៀងធម្មតានៅរៀងអង់គ្លេសដល់ទីគោជាមួយនឹងការរងការវាអានចេញរៀងចកានៅវិចិញអាចចើបន្តិចទេណាវាក៏ចើបន្តិចទៀតអញ្ចឹងរៀងចការៀបចការរៀបចការរៀបចការខគុណយោពាក្យខគុណយោពាក្យតែងនាមរត់ប្រទីផែនដីរត់ប្រទីផែនដីវេហាវេហានាមទាំងពីរចិញ្ចឹមចិញ្ចឹមទេរយាគ្រប់ក្រោមគ្រប់ក្រោមរក្សាបន្តជីវិតរក្សាបន្តជីវិតឲ្យរស់ឲ្យផុសផាត់ឲ្យរស់ឲ្យផុសផាត់ខ្ញុំកែពេកដើម្បីដាក់ទៅឲ្យវាអានចូលគ្នាស្រួលណាកែពេកបន្តជីវិតឲ្យរស់ឲ្យផុសផាត់ហ្នឹងហៅថាចិញ្ចឹមឲ្យដាំដុះអញ្ចឹងឲ្យយកដាំដំណាំហ្នឹងឲ្យវាដុះយើងត្រូវតែរក្សាវាមិនទេដោយទៅដាក់ជីមិនអញ្ចឹងហីបាទហើយមានជំងឺទៅបាញ់តាមមិនឲ្យយើងទៅអានគឺចិញ្ចឹមអាអានគឺដាក់ដកបាទមនុស្សក៏ស្រីគ្នាដែរចិញ្ចឹមពេលកូនឈឺមកមុនទៅតែអញ្ចឹងហើយជាបាបកការឲ្យសពគ្រូចាំដូចនោះដល់ធំទៅអាចចេះធ្វើការងារខ្លួនឯងរៀនជាការរៀនការរៀនសាប្រទេសជាតិការរៀនសាប្រទេសជាតិគូជាហោអ្នករៀនជាមិនដែរធ្វើរៀនការអភិនំជាអរគុណដែរការរក្សាប្រទេសជាតិកោបាទិសាកោបាទិសាមានទុយនឹងគ្មានមានទុយនឹងគ្មានបាទឬក៏មានទុយនឹងអត់ចឹងហ៎បាញ់ទៅត្រូវទេមានទុយនឹងគ្មានត្រូវជាងព្រោះអត់នឹងជុំការអត់ជាតែនិយាយមួយទៀតគឺបាត់ទៅចាំតែជាណាមានទុយនឹងមានគ្មានមិនន័យថាអត់មានយល់ទេខ្ញុំនិយាយថាអត់មានលឿយហត់ទុយនឹងស្រណោះលឿយហត់ទុយនឹងស្រណោះកោវេលាចណាក់សាប់កោវេលាចណាក់សាប់តាមានទុយនឹងអូនតែហើយនឹងទ្វេអូនតែអូនតែរឧរតនកោវេលាតាមអូនតាមអូនបាទពេលនេះទៅត្រូវទេពីមួយទេតាមអូនទ្វេពីរពីរពីរមួយគូមួយគូលួនេះអាចប្រហែលគ្នាណាពីរពីរពីរមួយគូលួនហ្នឹងឡើងវិញអូនតែរូដល់តងតងអូនតែយើងមានដល់តែ4មិនតែគ្រូយកតែ2មកបង្ហាញដើម្បីឲ្យកូនចាំសិនឲ្យកូនស្គាល់សិនពេលនេះថែមពេលជួបលើកនៅក្រៅវិញណាយើងមិនអាចឲ្យចេះម្ដងទាំង4ទេប៉ុន្តែយើងអាចស្គាល់យើងមើលគ្រូធ្វើគូមានណាតែគូបង្ហាញមកតែ2ទៅគឺគុកនិងងកូននិងគុកនៅកូនស្គាល់ឲ្យបានតាមទៅគុកនិងងកូននាមនាមកំណើធ្វើឲ្យចម្រើនកាលឡើងអរជាហើយគុណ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 អរជា
ផ្សេងមួយទៀតអញ្ចឹងគួរឲ្យវាច្រើនពី2ដងមិនអានគួរទៅណាពេញច្រើនជាងមិនណាបាទគុណ2ដងវាឡើងច្រើនជាង2ដងគុណ3ដងវាឡើងច្រើនជាង3 3ដងតោះក៏ឧបឧបណោគុណគុណណោអលើគុណណោអានលេខគុណគុណណោហ្នឹងគឺក្បាច់គុណបាទនាមនាមបាច់គុណបាច់គុណបាច់គុណបាច់ប្រប្រយុទ្ធទៅបណ្ដាលហ៎តើលោកគូនសហការខ្លួនឯងខ្លួនណាតើការនិយាយចាអ្នកពាក្យជាអីជាអ្នកពាក្យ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 ជាអ្
នឹកបានយើងការចំណេញបើយើងខ្ជិលយើងអត់ត្រឹងយើងមិនចេះបាទអឺទីចេះមកនៃខាងបាទឲ្យរស់ឲ្យផងបាទចាំនេះមិនដឹងតើនេះជាការអីយ៉ាមៀមបាទនេះធ្វើម៉េចចាំតែប្រទេសទៀតហ៎ចាំទៅវិជការអីទៅតាបាយសាស្ត្រមានទុយអីបាទនេះនឿយអត់ទុយអីបាទវេទនាសាស្ត្រអូនចាមានអីខ្លះគុននេះអ្នកពាក្យទីមានមិនចឹងហីមានន័យតាមហើយតាមមានអត់ទៀតឲ្យចម្លើយញ៉ើយតាមទៅបាទគុននេះមានន័យថាពីទីហីមានអត់ទៀតបាទអត់ទៀត